យន្តហោះរុស្ស៊ីនិងសេរីបានបង្កើនការទម្លាក់គ្រាប់បែកលើតំបន់ដែលគ្រប់គ្រងដោយក្រុមឧទាមស្ថិតនៅភាគពាយ័ព្យនៃប្រទេសតើការទម្លាក់គ្រាប់បែកខាងលើនេះបានបណ្ដាលឲ្យមនុស្សបាត់បង់ជីវិតក៏ដូចជារងរបួសដែរឬទេសូមទទួលជ្រាបនៅសេចក្តីរាយការណ៍យន្តហោះចម្បាំងរុស្ស៊ីនិងសេរីបានបន្តការវាយប្រហារតាមអាកាសនៅលើតំបន់ដែលគ្រប់គ្រងដោយក្រុមឧទាមនៅភាគពាយ័ព្យប្រទេសសេរីសម្រាប់ថ្ងៃទី2ជាប់គ្នានៅថ្ងៃអាទិត្យនេះបន្ទាប់ពីក្រុមឧទាមបានវាយលុកចូលទៅក្នុងទីក្រុងអាឡេប៉ូកាលពីពេលថ្មីៗនេះនេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ការវាយប្រហារតាមអាកាសបានកំណត់គោលដៅទៅលើទីក្រុងអ៊ីតលីបដែលជាទីក្រុងធំជាងគេនៅក្នុងតំបន់ដែលគ្រប់គ្រងដោយក្រុមឧទាមយ៉ាងហោចណាស់មនុស្សអ្នកបានស្លាប់និងរាប់សិបអ្នកទៀតបានរងរបួសក្នុងការវាយប្រហារនេះកងទ័ពស៊ីរីនិងសម្ព័ន្ធមិត្តរុស្ស៊ីបានបញ្ជាក់ថាពួកគេកំណត់គោលដៅតែលើក្រុមឧទាមនិងបានបដិសេធការចោទប្រកាន់ថាបានវាយប្រហារលើជនស៊ីវិលក៏បញ្ជាក់ថាការវាយប្រហារនេះធ្វើឡើងបន្ទាប់ពីក្រុមឧទាមបានវាយលុកចូលទៅក្នុងទីក្រុងអាឡេប៉ូកាលពីយប់ថ្ងៃសុក្រដែលជាការប្រយុទ្ធដ៏ធំបំផុតក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះសង្គ្រាមស៊ីវិលនៅស៊ីរីគឺជាបញ្ហាដ៏ស្មុគស្មាញបំផុតត្បិតថាមានភាគីជាច្រើនចូលរួមនៅក្នុងសង្គ្រាមដែលបានអូសបន្លាយអស់រយៈពេលជាង1ទសវត្សមកនេះនិងបានបំផ្លាញប្រទេសនិងបណ្ដាលឲ្យមានមនុស្សស្លាប់និងរងរបួសរាប់លាននាក់ក្នុងឱកាសបុណ្យអុំទូកទិញផ្ទះនៅបរិយាមេកុងឡែនទទួលបានកំពូលរថយន្តទំនើបចិត្តធួយ៉ាងថ្មីសន្លាងជាច្រើនគ្រឿងភ្លាមៗការបញ្ចុះតម្លៃរហូតដល់ $50,000 និងការបន្ថែមជូនម៉ាស៊ីនត្រជាក់ជាច្រើនទៀតសម្រាប់ខែវិច្ឆិកានេះ